mo. Boleh. Lepuk. Ros ay tira na. Dega mo si Bisi. ខ្ញុំក៏មិនអីទេបងគេដែរញ៉ាំតែបន្តទៀតអីគេទៅគេគេអត់ប៉ះគេខ្ញុំកំពុងអត់ស្រួលបងខ្លាញ់ណាស់ដល់8%បងស៊ីទៅអត់តង់តិចចាយកចង់ពីទីពីទីនេះស៊ីស្អីត្រៀមដល់មកខំសាគេក្រក្រងតែមិនបលៃចាអ្នកនរជឿងហើយបាអាចបានសាគេងឹតបាក់ ណែណែណែអូដឹងតែសុកលប់ឆោតនេះខាងកើតអ្ហាបងណែអូបងណែចាំបងទៅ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 ទ
មានសញ្ញាទេថាទឹបនេះអឺហ្នឹងឯងណាស់ទីបាត់មិនដឹកចង់ស្គីដល់ស្គាល់ស្និទ្ធទីហីបាទវិញនេះទៅទៀតដល់រ៉ាមចាំបានមិនទេបាទខ្ញុំមិនស្គាល់ទៅមិនទៅអញ្ញាខ្ញុំទៅដាក់បូយខ្ញុំទៅកំអាយមកបានថ្ងៃគាត់ទៅស៊ូស៊ូលូស៊ីសៃកូស៊ីទៅជួយទៅកូនណាហើយប្រាប់ដល់គេជួយចូលឯងជីជីទៅទៅណាជីជីតាមកជីជីយំទៅវិញទៅអូមកទៅមកទៅវិញអាអើនោះអូមកមកទៅកាប់បងណាទៅWait.